រឿងសំឡាញ់ពីរនាក់កាលពីព្រេងនាយមានបុរសពីរនាក់ជាសំឡាញ់នឹងគ្នានិយាយសន្យាគ្នាថាកាលបើមានប្រពន្ធហើយឯងក្តីអញក្តីបើមានទ្រព្យសម្បត្តិត្រូវយើងចិញ្ចឹមគ្នាទៅវិញទៅមកសន្យាគ្នាហើយយូរបន្តិចទៅសំឡាញ់មួយមានប្រពន្ធគ្រប់លក្ខសំឡាញ់មួយទៀតមានប្រពន្ធខាតលក្ខវេលាយប់ចូលដំណេកសំឡាញ់ដែលមានប្រពន្ធគ្រប់លក្ខនោះនិយាយគិតគ្នាប្តីប្រពន្ធថាយើងរកស៊ីអីឲ្យមានឆាប់ប្រពន្ធថាអ្នកចង់រកស៊ីអីឬប្រើខ្ញុំឲ្យត្បាញរវៃលក់ដូរខ្ញុំទទួលតាមមិនហ៊ានទៅទឹងទាស់ចិត្តអ្នកទេលុះកន្លងមកពេលចូលដំណេកយប់ក្រោយទៀតប្តីនិយាយនឹងប្រពន្ធថានាងអើយបើគិតឃើញរបរមួយមុខបើបានដូចគំនិតយើងបានមាសប្រាក់ផ្ទិលតុកថាដោយងាយប្រពន្ធសួរប្តីថាគិតធ្វើម៉េចក៏បានងាយម្លេះប្តីប្រាប់ប្រពន្ធថាជាច្រើនឆ្នាំមកហើយនៅក្នុងសមុទ្រមានសំពៅអ្នកចំនួនគ្រប់ប្រទេសខ្លះសុខសប្បាយខ្លះលិចលង់របស់ទ្រព្យសពសារពើមាសប្រាក់កប់នៅបាតសមុទ្រច្រើនយើងគិតនាំគ្នាទៅបាយទឹកសមុទ្រនោះឲ្យរីងក្រអ្វីមាសប្រាក់របស់គ្រប់មុខនោះបើបានត្រីធំតូចយើងធ្វើងៀតធ្វើផ្អកប្រហុកព្រឹកព្រហៀមស្រាងនេះនាងឯងដាំបាយដួសដាក់កញ្ជើឲ្យមានម្ហូបនិងស្លាមនុស្សផងយើងទៅបាយទឹកសមុទ្រឲ្យរីងប្រពន្ធឮប្តីប្រាប់ហើយក៏ធ្វើតាមបង្គាប់លុះព្រឹកឡើងរៀបគ្រប់ប្រដាប់រួចក៏នាំទៅមាត់សមុទ្រហើយទុកដាក់បាយម្ហូបចំណីឲ្យស្រួលបួលទៅប្តីកាន់កញ្ជើមួយខំបាយទឹកទៅលើគោកបាយទាល់តែដល់ពេលល្ងាចទើបឈប់បរិភោគលុះបរិភោគបាយហើយនាំប្តីប្រពន្ធបាយទៀតដល់ល្ងាចទើបទៅផ្ទះព្រឹកឡើងនាំគ្នាទៅបាយទៀតវល់ល្ងាចទើបនាំគ្នាមកផ្ទះវិញបាយបានចំនួន5ថ្ងៃប្តីក៏ឈប់បាំងដៃមើលទឹកសមុទ្រហើយប្រាប់ប្រពន្ធថាទឹកស្រកសណ្ដោះហើយនាងប្រពន្ធឆ្លើយថាបើដូច្នោះយើងខំបាយទៅបើយូរណាស់ត្រឹមកន្លះខែទៀតមុខជារីងហើយយើងចាប់យកត្រីធំតូចវះធ្វើងៀតផ្អកប្រហុកថ្លឹងលក់យកប្រាក់មួយទៀតយើងត្រូវរកកាយមាសប្រាក់តុកថាចានក្បានដ៏មាននៅក្នុងសំពៅទាំងប៉ុន្មានដែលលិចលង់យូរឆ្នាំនោះមិនដឹងបើយកទៅណាអត់ទេថាហើយដល់ល្ងាចនាំគ្នាត្រឡប់មកផ្ទះវិញព្រឹកឡើងនាំគ្នាទៅបាយទៀតហើយនិយាយតែពាក្យដដែលដដែលដូចថ្ងៃមុនពងមច្ឆាក្នុងសមុទ្រស្ដាប់ឮដំណឹងសពគ្រប់ភ័យបារម្ភណាស់ជំនុំគ្នាថាយើងមុខជាស្លាប់ម្ដងនឹងហើយគួរតែយើងនាំគ្នាទៅទូលស្ដេចត្រីអន្សាសមុទ្រទើបរស់ជីវិតគិតហើយនាំគ្នាមុខហែលទៅដល់ស្ដេចត្រីទូតាមដំណើរដែលបរោះប្រពន្ធមកបាយទឹកសមុទ្រនោះស្ដេចត្រីដឹងហើយបង្គាប់ត្រីទាំងប៉ុន្មានដែលទៅទូលនោះថាឯងរាល់គ្នាពំយកមាស5ក្រឡប្រាក់5ក្រឡនឹងតុកថាផ្ទិលចានទៅឲ្យបរោះប្តីប្រពន្ធអង្វរគេឲ្យលេងបាច់ទឹកសមុទ្រទៅត្រីទាំងនោះក៏យកវត្ថុគ្រប់ចំនួនតាមស្ដេចត្រីបង្គាប់រួចនាំគ្នាហែលពំមកដល់បរោះប្តីប្រពន្ធអង្វរសូមឲ្យលេងបាច់ទឹកសមុទ្រត្រីទាំងនោះក៏ហាមាត់ខ្ជាក់ក្រឡមាសប្រាក់តុកថាផ្ទិលចានឲ្យបរោះប្តីប្រពន្ធបរោះប្តីប្រពន្ធមានសេចក្តីត្រេកអរពន់ពេកក៏ឈប់លេងបាយទឹកពីថ្ងៃនោះនាំប្តីប្រពន្ធរែកជញ្ជូនទៅទុកផ្ទះត្រាតែអត់បរោះប្តីប្រពន្ធក៏មានទ្រព្យសម្បត្តិច្រើនកើនរុងរឿងបានសេចក្តីសុខរៀងទៅពរនីពីសំឡាញ់ដែលមានប្រពន្ធខាន់លាក់គាត់ភ្នោកនឹករលឹកដល់សំឡាញ់ហើយនាំប្រពន្ធទៅលេងផ្ទះសំឡាញ់ដែលមានប្រពន្ធគ្រប់លក្ខលុះដល់លើផ្ទះឃើញគេនៅរាប់អានចាំចិត្តស្និទ្ធស្នាលដូចពីដើមគាត់គុណមើលរបស់ទ្រព្យប្រដាប់ប្រដាក្នុងផ្ទះគេហើយនឹកក្នុងចិត្តថាពីដើមសំឡាញ់គេមានទ្រព្យសម្បត្តិល្មមគួរសមទេឥឡូវនេះគេរករបរអ្វីក៏មានទ្រព្យសម្បត្តិច្រើនម្ល៉េះគិតហើយត្អូញប្រាប់សំឡាញ់ដែលមានទ្រព្យសម្បត្តិថាសំឡាញ់អើយអញសពថ្ងៃនេះក្រលំបាកណាស់ចុះសំឡាញ់ឯងរកស៊ីជំនួញអ្វីក៏មានទ្រព្យសម្បត្តិច្រើនម្ល៉េះសំឡាញ់ដែលមានប្រពន្ធគ្រប់លក្ខថាសំឡាញ់អើយអញរកស៊ីបាយទឹកសមុទ្រតែពីរអ្នកនឹងប្រពន្ធអញពេលព្រឹកទៀបភ្លឺប្រពន្ធអញដាំបាយគ្រប់ប្រដាប់លុបភ្លឺឡើង
น้อมคณีตะบายตึกสมุดลุงยีตลับหมอกเจ้าวิ่งสัดไตรไพ่บงกอบไตรจีบอร์บ้าอ่อนป้อมมีพระนั่งระบอกกรุบบุกหมอกรอยอันไอ้สำลันมีประปนคานเละดังหายก็ลีสำลันได้มีประปนกรุบเละเกก็อ่อนพระโยกตะจุดจำชีวิตลูกตลับตึกเจ้าวิ่งไปโจลดำเนจบรอนุนิยีนึงประปนทางพฤกษ์นี้ไอ้นำใบปีจุบเรียบประดับออมเมียนสอบกรุบคลื่นล้างยืนหนึ่งน้อมคณีตือบ่ายตึกสมดออกบ้านเมียประอาบอกตรอบโดยสำลันยืนลูกลื้อจุบักเมฆาดเละที่ประปุ้นบานกล้าบังกัดเพลิงใช้หายบานบักขับวอลองกอองกอกลมปุบมรองมือตุกไหนยกองกอตะเลียงกลมปุบมือตุกไหนตีดจะองกอตะขนมชนังกลมปุบตีดดอลปุ๊บจวดบายกลมปุบตีดจะองกอจำนวนละมุมจะอันเป็นชนังบ้ายนอซาตายกันหลักชนังต่อแต่ไงนาหายเติบดูดักกันเจอให้บรรดาบได้ประพันเตอร์บายติดหมดบ้ายจังคังจังจีบ้ายจำนวนพรำทนายออกพงศ์ชาตุยทองฟ้าพัดเผยในยีขีธาบรอดได้ประพันปีหน้าหมกบายติดสมบทติดหายปุตรไตรก็สำลังจังโฟงจำมือจำสนับประพันคานเละบอกเลยได้บายติดนุหายธาบ้ายอยู่ไงหายมันบานคืนอย่าบอกเอาไว้อันมันใช่ที่อันเลี้ยงบ่ายเฮยชลุกได้ประปนเจได้เจได้เป็นเจ้าประปนประกาศจำบักคณีประตีจำปุตคณีตะวินตะมอบต่อแต่อากาศเป็นได้จำประปนเล็กเกขมานุหมดหมดให้เนี่ยถึงปีเนี่ยหาเที่ยงเกก็ถึงจ่อเลี้ยงบ่ายเฮยไตรจำนุลือทะเลบ่ายก็เตรียมอ้อทุ่งจัดเลี้ยงโซกเมียประอารบอกถึงปูนไตรจำนุบานเคลื่อนเกขมาบรอกได้ประปนก็โลดสายจังวงหายใจสันไดสายตัวแต่ละเอียดหมดบ้านชีหมดคอมโดยเกี่ยวกับโหดดังปัจจุบันนี้บรอกได้ประปนขมีนบ้านเอาไว้สักก็เล่นชลุขี้นำขี้เด็กสลายได้มวยอมเรศประปนมวยตนูตลับหมอกเตะวิ้งจะสลายจ้าเนื้อกินจึงเฉียงอ้อยรุ่นลุยโคตรออกเตะเนียงรถโรคเนี่ยเมฆาดเละรถโรคอาบะตันซา